បាទជំរាបសួរបងប្អូននេះគឺជាឈុតថែសុខភាពមាន់របស់ខ្ញុំណាបងប្អូនណាវគ្គនេះខ្ញុំទៅសេដាក់លេខ1គឺជាកម្រិតថ្នាំដែលខ្លាំងស្មើនឹងគុណភាពគុណ2ដងនៃអាមុនណាបងប្អូនណាគុណភាពវាវគ្គនេះថ្នាំនេះគឺត្រូវជាមួយនឹងអីខ្លះត្រូវនឹងជំងឺមុនអីខ្លះបាទថ្នាំនោះគឺដែលខ្ញុំផ្សំនោះគឺចំនួន3ក្រុមហ៊ុនបញ្ចូលគ្នាសិតតែជាក្រុមហ៊ុនដែលល្បីហើយប្រើទៅគឺឃើញថាកូនមាន់ណាមាន់សាច់ឬក៏មេបាពូជគឺមានប្រសិទ្ធភាពខ្ពស់បាទมันងាយឈឺផ្ដេសផ្ដាស់ទេបងប្អូនណាបាទពិសេសកូនមាន់ដែលមានអាការៈដូចជាសង្គកបាសរោមរួញកធ្លាក់ស្លាបឈោស្រេចអត់ស៊ីចំណីរាកស្អិតជួបគូតរាកឈាមរាកស្កររាកថ្នោតណាបងប្អូនណាបាទអត់រលាយគេខ្យល់គេប៉ងអីហ្នឹងបងប្អូនណាប្រើថ្នាំហ្នឹងទៅតាមមួយមុខទេខ្ញុំអត់មានដាក់អីច្រើនញ៉ៃញ៉ៃទេណាគឺគ្រប់គ្រាន់សម្រាប់ព្យាបាលបងប្អូនណាប្រើតាព្រឹកបើសិននិមន្តបងប្អូនឈឺប្រើតាដាក់តា2ថ្ងៃឯងព្រឹកម្ដងនិងងាកម្ដងព្រឹកម្ដងងាកម្ដងតា2ថ្ងៃទេមុនបងប្អូននឹងស៊ីចំណីធម្មតាណានឹងស៊ីចំណីធម្មតាប៉ុន្តែបងប្អូនប្រើប្រាស់កុំទុកឲ្យមាន់ឈឺរហូតដល់មានន័យថាខ្លាំងមែនទេហើយអានឹងក៏ពិបាកដែរណាបងប្អូនណាក៏ពិបាកមិនពិបាកថ្នាំទ្រាំថ្នាំទៅដល់បងប្អូនអាចងាប់បាត់អីណាអញ្ចឹងយើងជាអ្នកចិញ្ចឹមមាន់មិនថាជាកសិដ្ឋានឬក៏ចិញ្ចឹមជាលក្ខណៈគ្រួសារទេបងប្អូនណាត្រូវតែមានថ្នាំនៅក្នុងដៃរបស់យើងឈឺពេលណាយើងកោព្យាបាលទៅគ្រឿងហ្នឹងណាអញ្ចឹងសម្រាប់បងប្អូនដែលណាចិញ្ចឹមមាន់ចិត្តតែជួបបញ្ហាដូចខ្ញុំរៀបរាប់មិញចិត្តតែឈឺច្រើនសង្គករួញកបាសស្លាបអីបងប្អូនសាកប្រើថ្នាំខ្ញុំណាអាវគ្គនេះខ្ញុំហ៊ានធានាថាគុណភាពខ្លាំងជាងវគ្គដែលខ្ញុំលក់មុនទៀតបងប្អូនណាគឺឆ្លងកាត់តាមការស្រាវជ្រាវការពិសោធន៍ទម្រាំតែផ្សំបានថ្នាំដែលមានប្រសិទ្ធភាពមិនងាយទេបងប្អូនណាអញ្ចឹងហើយបងប្អូនកុំឡាយខាតពេលឬក៏ឡាយទៅពិសោធន៍ថ្នាំអីវែងឆ្ងាយណាព្រោះកាច់ឋានគេប្រើហើយយើងយកជាគំរូរបស់គេទៅណាយើងកូពីរបស់គេយកទៅប្រើទៅគឺរួចរាល់ហើយបងប្អូនកុំបាច់ឡាយពិសោធន៍ត្រង់តែពិសោធន៍ត្រូវមុនបងប្អូនងាប់បាត់អញ្ចឹងមិនចេះតែប្រើដេះដាស់ទេថ្នាំបើយើងអត់ដឹងច្បាស់យើងទិញដែលកឋានណាដែលបងប្អូនជឿជាក់ដែលគេប្រើទៅគឺមុនគេមានប្រសិទ្ធភាពណាមុនគេរស់រៀនមានជីវិតរាប់រយរាប់ពាន់រាប់ម៉ឺនក្បាលហើយអញ្ចឹងមានន័យថាអានឹងហើយវាជាផុសតាងអញ្ចឹងបងប្អូនអាចយកទៅប្រើទៅគឺវាត្រឹមត្រូវណាបាទប្រកបដោយប្រសិទ្ធភាពអញ្ចឹងសម្រាប់ថ្នាំនេះខ្ញុំបញ្ជាក់ណាប្រើត្រូវចាប់ពីកូនមាន់រហូតទៅដល់មេបាពូជគឺខ្ញុំផ្សំ3ក្រុមហ៊ុនបញ្ចូលគ្នាបាទសិតតែជាក្រុមហ៊ុនដែលល្បីហើយទទួលស្គាល់ដល់ខ្នាត ISO ណាបាទក្រុមហ៊ុនដែលអន្តរជាតិថ្នាំស្តង់ដាបាទស្តង់ដាណាប្រើទៅគឺមានប្រសិទ្ធភាពខ្ពស់ទៅលើការព្យាបាលក៏ដូចជាការពារសត្វចិញ្ចឹមរបស់យើងចង់បានបងប្អូនតាក់ទងមកលេខ Telegram ខ្ញុំគឺ086 38 9202ប្រើគឺប្រសិទ្ធភាពដឹងថាល្អខ្លាំងបងប្អូនណាបងប្អូនយកទៅសាកទៅមិនខុសបំណងទេវគ្គនេះណាបាទខ្ញុំដាក់លេខ1គឺកម្រិតខ្លាំងជាងគេប្រើសម្រាប់ព្យាបាលទាំងមាន់ឈឺខ្លាំងប៉ុណ្ណាឬក៏ការពារបានទាំងអស់ណាបាទអញ្ចឹងចង់បានតាក់ទងលេខ Telegram មិញណាបងប្អូនឬក៏ទេមកខ្ញុំផ្ទាល់បាទអញ្ចឹងខ្ញុំអាចប្រើផ្ញើបាន25ខេត្តក្រុងបងប្អូនណាតាមវិរៈប៊ុនថាំបាទ។